សុខាភិបាលនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងជំងឺកូវីដ-19ចំនួន2នាក់ខណៈអ្នកជាសះស្បើយមានចំនួន3នាក់សូមជម្រាបថាកត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ-19សរុបចំនួន13,850នាក់អ្នកជាសះស្បើយសរុបចំនួន13,850នាក់និងអ្នកស្លាប់មានចំនួន3,056នាក់